តាមមូលហេតុអ្វីបានជាក្រុមហ៊ុន agency រត់ការ EB3 យកតម្លៃថ្លៃម្លេះរហូតដល់ខ្ទង់10000ដុល្លារតើលុយដែលគេយកនឹងតើគេចំណាយទៅលើអ្វីខ្លះហើយគេយកទៅធ្វើអ្វីខ្លះវីដេអូនេះនឹងបង្ហាញជំរាបសួរសួស្តីទាំងអស់គ្នាកុំឆ្ងល់ពេកឲ្យតែតាមសហរដ្ឋអាមេរិកគឺថ្លៃអញ្ចឹងហើយលើកជាឧទាហរណ៍ពេលខ្ញុំនៅស្រុកខ្មែរអាទឹកដោះគោមិនទាន់ជូរផងហ្នឹងគេឲ្យតែ5000គ្រាន់តែមកចូលសញ្ជាតិអាមេរិកភ្លាមអាចជូរផងអាប់អូនផងក៏ទៅជាផ្អែមដែរគុណជា10អីណោអ្នកទាំងអស់គ្នាដោយសារតែអីដោយសារតែទីផ្សារគឺគេត្រូវការខ្លាំងអញ្ចឹងតម្លៃគឺវាតាមនឹងឯងវីដេអូនេះនឹងជួយឲ្យបងប្អូនមានការពិចារណាខ្ពស់ហើយបន្ថែមចំណេះដឹងសម្រាប់បងប្អូនសម្រាប់ការដាក់ EB3 ទៀតតាមទៀតផងទី1ហេតុអ្វីបានជា agency គេយកតម្លៃថ្លៃម្លេះទី2តើលុយដែលគេយកទៅបែងចែកនឹងគេបែងចែកទៅណាខ្លះតើការចំណាយនឹងគឺទៅលើអ្វីខ្លះទី3ជាពិសេសបងប្អូនឡើងចាប់ប្រកាន់ថា agency នឹងស៊ីថ្លៃឬក៏បោកបងប្អូនទៀតហើយពីព្រោះបងប្អូនយល់វិញបន្ទាប់ពីបងប្អូនមើលវីដេអូនេះរួចរាល់ហើយបងសិនជាបងប្អូនពេញចិត្តនៅក្នុងវីដេអូនេះឬក៏ដឹងថាអ្នកណាគេដែលមានបំណងចង់មករស់នៅសហរដ្ឋអាមេរិកតាមរយៈការដាក់ EB3 like share វីដេអូនេះទៅកាន់មនុស្សជាទីស្រឡាញ់របស់លោកអ្នកឲ្យគេដឹងផង1តើលុយដែល agency យកយើងដើម្បីទៅរត់ការឯកសារ EB3 ហ្នឹងអ្នកខ្លះយក20000ជាង30000ជាង40000ជាងហ្នឹងតើគេយកទៅណាខ្លះណោះចម្លើយ agency បែងចែកទៅ3កន្លែងទី1គឺទៅដល់រដ្ឋសហរដ្ឋអាមេរិកទី2គឺទៅដល់មេធាវីដែល agency ធ្វើការជាមួយទី3គឺលុយសេវាកម្ម agency ដែលគាត់យកផ្ទាល់ខ្លួនតម្លៃទី1គឺជាតម្លៃសេវាកម្មរបស់រដ្ឋទោះបីជាអ្នកទាំងអស់គ្នា apply ពីប្រទេសណាក៏ដោយជនជាតិណាក៏ដោយសាសន៍ណាក៏ដោយគឺអ្នកទាំងអស់គ្នានៅតែបង់តម្លៃនោះគឺថិតថេរហើយមានសុខភាពមែនតែនពីព្រោះអ្នកទាំងអស់គ្នាអាចឆែកមើលនៅក្នុង travel.state.gov គឺតម្លៃនោះគឺគេ set ឲ្យហើយសពគឺมันមានការបោកប្រាស់ទេដូច្នេះខ្ញុំនឹងប្រាប់តម្លៃទី1លុយដែលយើងបង់ចូល EB3 នោះថាតើរដ្ឋសហរដ្ឋអាមេរិកកាប់ពត់គឺគេយកយើងបានប្រមាណដូច្នេះអ្នកទាំងអស់គ្នាតាមដានចំណុចទី1ទាំងអស់គ្នាតម្លៃរៀបចំឯកសារចូលរដ្ឋមានដូចជា1 I-40 Immigration Petition for Aliens Worker លិខិតស្នើសុំធ្វើការនៅប្រទេសអាមេរិកមួយច្បាប់គឺ700ដុល្លាររយៈពេលពិនិត្យឯកសារគឺចាប់ពី6ខែឡើងទៅទើបគេចាប់ផ្ដើមរត់ឯកសារឲ្យអ្នកទាំងអស់គ្នាប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាចង់យកសេវាកម្មលម្អឿនលឿនអ្នកទាំងអស់គ្នាថែម2500ដុល្លារទៀតបន្ទាប់ពី15ថ្ងៃគឺគេនឹងចាប់ផ្ដើមរត់ឯកសារឲ្យលោកអ្នកដូច្នេះសរុបទាំងអស់3200ដុល្លារនៅក្នុងមួយច្បាប់បើរដ្ឋទទួលឯកសាររបស់អ្នកទាំងអស់គ្នាទៅធ្វើការហើយមេធាវីនឹងចាប់ផ្ដើមបំពេញឯកសារអ្នកទាំងអស់គ្នាមួយទៀតគឺ DS-260 ចូលទៅសម្ភាសន៍នៅទូតសហរដ្ឋអាមេរិកតែម្ដងសេវាបន្តត្រូវបង់ជូនរដ្ឋបន្ទាប់ពីរត់ឯកសារវគ្គមួយហើយគឺអ្នកទាំងអស់គ្នាត្រូវតែបង់ថ្លៃវីសា345ដុល្លារក្នុងមួយនាក់និង Green Card 220ដុល្លារក្នុងមួយនាក់ដូច្នេះសរុបទាំងអស់ក្នុងមួយនាក់នៃសមាជិកទាំងមូលគឺអ្នកទាំងអស់គ្នាបង់តម្លៃ565ដុល្លារនៅពេលដែលអ្នកទាំងអស់គ្នាចូលទៅសម្ភាសជាមួយនឹងទូតសហរដ្ឋអាមេរិកបើសិនជាអ្នកទាំងអស់គ្នាមានសមាជិកនៅក្នុងក្រុមគ្រួសារបូករួមទាំងប្តីប្រពន្ធនិងកូន3នាក់4នាក់គឺអ្នកទាំងអស់គ្នាត្រូវតែយក565ដុល្លារគុណជាមួយនឹង3តាមសមាជិកគុណជាមួយនឹង4តាមសមាជិកបើសិនជា4នាក់អ្នកទាំងអស់គ្នានឹងបង់2260ដុល្លារបើសិនជា5នាក់565គុណនឹង5គឺស្មើនឹង2825ដុល្លារតម្លៃគឺតាមនឹងគឺតាមសមាជិកនៅក្នុងក្រុមគ្រួសាររបស់លោកអ្នកយើងអាចសន្មតបានថាឯកសារបង់ជូនរដ្ឋគឺអ្នកទាំងអស់គ្នាត្រូវតែយក3200ដុល្លារបូកជាមួយនឹងសមាជិកនៅក្នុងក្រុមគ្រួសាររបស់លោកអ្នកបើសិនជាម្នាក់គឺអ្នកទាំងអស់គ្នាបង់ជូនរដ្ឋ3765បើសិនជា3នាក់អ្នកទាំងអស់គ្នាបង់4895បើសិនជា4នាក់អ្នកទាំងអស់គ្នាបង់5460នេះជាតម្លៃដែលបេក្ខជនដាក់ពាក្យត្រូវបង់ជូនរដ្ឋមិនថាគាត់នៅប្រទេសណាក៏ដោយគឺមិនលើសមិនខ្វះហើយក៏មិនផ្លាស់ប្ដូរដែរនេះគឺជាសេវាកម្មតែ2ប៉ុណ្ណោះដែលអ្នកទាំងអស់គ្នាត្រូវតែបង់ជូនរដ្ឋដូច្នេះអ្នកទាំងអស់គ្នាអាចសន្មតបានថាយើងយកតម្លៃ20000ជាង30000ជាង50000ជាងដែល agency យកអ្នកទាំងអស់គ្នាហ្នឹង
ទៅដកនឹងចំនួនតម្លៃដែលខ្ញុំប្រាប់អនឡាញមិញគឺអ្នកទាំងអស់គ្នាសល់តម្លៃ agent ហើយជាមួយនឹងមេធាវីឥឡូវនេះគឺយើងនឹងដឹងថាតើមេធាវីយកយើងប្រមាណតើមេធាវីនិង agency គាត់ចែកគ្នាមិនទៅហើយគាត់ម្នាក់យកប្រមាណទៅចាប់ផ្ដើមពីមេធាវីមុនគេសម្រាប់ខ្ញុំណាបាត់ពិសោធន៍ខ្ញុំមករស់នៅទីនេះជិត10ឆ្នាំណាខ្ញុំអត់ដែរឃើញមេធាវីណានៅសហរដ្ឋអាមេរិកហ្នឹងណាប្រកាសថាគេយកប្រមាណទេដូច្នេះគឺពិបាកបន្តិចដើម្បីដឹងថាតើមេធាវីនៅសហរដ្ឋអាមេរិកគឺគេយកប្រមាណដូច្នេះដើម្បីចង់ដឹងសេវាកម្មហ្នឹងតើតើយើងបង់សេវាកម្មឲ្យគេទាំងអង្គនិយាយជាមួយគេគឺគេទៅគេប្រាប់យើងគេអត់ប្រកាសជាសាធារណៈទេនេះគឺជាក្រឹតក្រមការធ្វើការរបស់មេធាវីនៅប្រទេសសហរដ្ឋអាមេរិកអញ្ចឹងថាតើត្រូវធ្វើម៉េចទៅអូយខ្ញុំអរគុណដល់បងហាក់សែងក៏ហាក់សៀងខ្ញុំអរគុណដល់បងហាក់សៀងដែលគាត់បានប្រកាសនៅលើវីដេអូរបស់គាត់មួយហ្នឹងគឺខ្ញុំយកវីដេអូហ្នឹងចេញពីគាត់ដែរគឺគាត់បានប្រាប់ពី website មួយដែលមានតម្លៃប្រហាក់ប្រហែលហើយគេបានផុសនៅលើ media ដែលយើងទាំងអស់គ្នាអាចចូលទៅឆែកមើលបាន website នោះគឺមានឈ្មោះថា highskillimmigration.com/legal-fee ខ្ញុំបានដាក់ link នៅខាងលើចូលមើលទាំងអស់គ្នាទៅដើម្បីដឹងសេវាកម្មនោះតម្លៃសេវាកម្មជួយបំពេញពាក្យ I140 មេធាវីយក6000ដុល្លារថ្លៃសេវាមេធាវីជួយបំពេញ DF26 សុំចូលទៅសម្ភារនឹងមេធាវីយក1នាក់2250ដុល្លារអ្នកដែលនៅក្រៅបន្ទុកគឺ1នាក់1750ដុល្លារនិយាយទៅគឺគាត់ឡើងថ្លៃបន្ទាប់ពីខ្ញុំមើលវីដេអូរបស់បងប្រុសហើយអញ្ចឹងបើសិនជា1នាក់មេធាវីយកថ្លៃហត់ការ EB3 នឹង6000បូក2250គឺស្មើនឹង8250បើសិនជាអ្នកនៅក្រៅបន្ទុកមាន2អ្នកអ្នកទាំងអស់គ្នាយក1750គុណជា2គុណជា3ទៅគឺអ្នកទាំងអស់គ្នានឹងឃើញតម្លៃនឹងហើយបញ្ជាក់តម្លៃទាំងអស់នេះគឺជាតម្លៃប្រហាក់ប្រហែលតែប៉ុណ្ណោះមិនមែនជាតម្លៃប៉ັດប្រកបណាមួយទេប៉ុន្តែយើងអាចសន្មតបានថាមេធាវីនៅស្រុកនេះគឺគេអត់ដែរយកឆ្ងាយគ្នាទេគេយកចលាគ្នាអញ្ចឹងយើងអាចសន្មតថាប្រហែលប៉ុណ្្នឹងឯងបងប្អូនដូច្នេះបើសិនជាយើងយកលុយដែលបង់ជូនរដ្ឋសម្រាប់មួយអ្នកគឺអស់3265ហើយបូកមេធាវីសេវាកម្មរបស់មេធាវីក្នុងមួយអ្នក8250ដូច្នេះសម្រាប់រដ្ឋការ EB3 មកសហរដ្ឋអាមេរិកមួយអ្នកគឺអស់12015ដុល្លារទេដូច្នេះបូកដកគុណចាយទៅនៅសល់ប្រមាណណាគឺ agency ជាអ្នកយកអោះហើយ agency មិនក៏យកថ្លៃម៉េះខាងខ្មែរជួយខ្មែរអោះខ្មែរជួយខ្មែរប៉ែនប៉ុន្តែគឺគេអត់ត្រូវការការចំណាយគឺគេអត់ត្រូវការការចិញ្ចឹមជីវិតរបស់គេហីអញ្ចឹងបើសិនជាខ្ញុំអាចសន្មតគិតណាខ្ញុំអាចខុសខ្ញុំអាចត្រូវគឺគេចំណាយទៅលើដូចជាការផ្សព្វផ្សាយដើម្បីផ្ដល់ព័ត៌មានទៅដល់ប្រជាជនខ្មែរជាការចំណាយធំបំផុតបុគ្គលិកបង្កើតក្រុមការងារតាមបណ្ដាខេត្តផ្ដល់ជា commission commission នៅពេលដែលនាំមនុស្សចូលថ្មីថ្មីបានជួលអាគារធ្វើសខាសាលាថ្លៃទឹកថ្លៃភ្លើងថ្លៃផ្ទះដើម្បីបើកសេវាកម្ម agency នឹងរកវិធីសាស្ត្រគ្រប់វិធីដើម្បីទាក់ទាញអតិថិជនឲ្យបានកាន់តែច្រើនទាំងអស់នេះសុទ្ធសឹងតែជាការចំណាយជាច្រើនរបស់ agency បើសិនជាមិនមានអតិថិជនចូលមកចូលឈ្មោះទេនោះសេវាកម្មរបស់គាត់ប្រកាសជាស្ទះតែម្ដងតែសួរទៅវិញថាតើតម្លៃដែលយើងបង់ទៅក្រុមហ៊ុន agency រត់ការ EB3 ហ្នឹងតើថ្លៃអត់ចម្លើយបើសម្រាប់ខ្ញុំថ្លៃប៉ុន្តែវាពិតជាស័កសមនៅកម្លាំងញើសឈាមរបស់គេការខិតខំប្រឹងប្រែងរបស់គេដែលគេរត់ឯកសារជូនយើងប៉ាត់ប្រកាសមែនតែសំណួរដែលយើងគួរសួរថាតើអ្វីដែលយើងបង់ទៅគឺគេពិតជារត់ឯកសារឲ្យយើងបានចេញមករស់នៅសហរដ្ឋអាមេរិកប៉ាត់ប្រកាសដែរឬទេដូច្នេះត្រូវតែជ្រើសរើសក្រុមហ៊ុនណាឲ្យអស់ពីលទ្ធភាពគឺនៅពេលដែលយើងបង់លុយឲ្យគេហើយគឺយើងដេកលក់មិនមែនយើងដេកភ័យទេបើសិនជាបងប្អូនណាដែលមិនសូវមានថវិកាយោបល់របស់ខ្ញុំគឺយើងអត់អាចសុំចុះថ្លៃអំពីទូតសហរដ្ឋអាមេរិកបានទេហើយយើងក៏មិនអាចសុំ discount ពីមេធាវីបានដែរពីព្រោះគេអត់ដឹងនៅណាផងនឹងប៉ុន្តែប្រហែលជាយើងអាចចរចាតម្លៃជាមួយនឹង agency បានពីព្រោះ agency គាត់ see commission ពីមេធាវីហើយគាត់យកលុយយើងពីលើទៀតដូច្នេះយើងអាចចរចាលក្ខខណ្ឌជាមួយគាត់សុំគាត់ discount ទៅប្រហែលជាគាត់អាចជួយចុះឲ្យយើងបាន
យោបល់របស់ខ្ញុំមួយទៀតបើសិនជាអ្នកទាំងអស់គ្នាប៉ិតជាខ្វះលទ្ធភាពមែនអ្នកទាំងអស់គ្នាគួរតែរកអេเจนស៊ីណាឯនៅក្រៅប្រទេសដូច្នេះអ្នកទាំងអស់គ្នានឹងសេវលុយមួយចំនួនធំដោយសារតែអេเจนស៊ីនោះគឺគាត់អត់មានទីតាំងនៅស្រុកខ្មែរអញ្ចឹងគាត់អត់មានត្រូវការការចាយទៅលើអាគារគាត់អត់មានការចាយទៅលើបុគ្គលិកគឺអ្នកទាំងអស់គ្នាតាក់ទងទៅកាន់គាត់ដែលគាត់រស់នៅប្រទេសក្នុងស្រាប់ហើយប្រហែលជាគាត់នឹងអាចយកតម្លៃធូរថ្លៃជាងអេเจนស៊ីនៅស្រុកខ្មែរនេះគ្រាន់តែជាយោបល់របស់ខ្ញុំទេប៉ុន្តែក៏មានហានិភ័យដែរដោយសារតែគាត់នៅឆ្ងាយគឺយើងអត់ដឹងថាតើយើងត្រូវគាត់នៅកន្លែងណាដូច្នេះគឺអ្នកទាំងអស់គ្នាសម្រាប់ចិត្តទៅពីព្រោះមនុស្សម្នាក់ៗមានលក្ខខណ្ឌនិងការគិតខុសៗគ្នានេះគ្រាន់តែជាយោបល់របស់នាងខ្ញុំតែប៉ុណ្ណោះចុងបញ្ចប់បើសិនជាអ្នកទាំងអស់គ្នាប៉ិតជាចង់មករស់នៅសហរដ្ឋអាមេរិកមែនគឺខ្ញុំនៅតែលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាជ្រើសរើសកម្មវិធីដាក់ EB3 នេះបើសិនជាអ្នកទាំងអស់គ្នាមិនមានបងប្អូនបើសិនជាអ្នកទាំងអស់គ្នាគិតថាឆ្នោតប៉ិតជាមានឱកាសតិចសម្រាប់អ្នកទាំងអស់គ្នាមិនគួរណាជ្រើសរើសការរៀបការคล้ายๆឬក៏មកលេងហាច់ទឹកនៅទេដោយសារតែគឺយើងនៅមានជំរើសស្របច្បាប់ជាច្រើនទៀតដែលយើងអាចជ្រើសរើសបានសង្ឃឹមថាវីដេអូនេះនឹងជួយឲ្យបងប្អូនស្កប់ចិត្តនិងយល់ថាតើហេតុអ្វីបានជាការរត់ការ EB3 នេះគឺគេយកតម្លៃថ្លៃម្ល៉េះសូមព្រះអង្គប្រទានពរឲ្យបងប្អូនទាំងអស់គ្នាដាក់ EB3 នេះឲ្យបានជោគជ័យជម្រាបលាបាយ